ตู้เรื่องมันปรากฏได้ปีบ่ไรแรสมัยดวงจันทร์เพียบมันปรากฏได้ในบ่ไรแรสมัยดวงจันทร์มกเลอประเชียปรวดได้เต็งบองรมลัววิลาประเชียปรวดสมเอาโลกซานเซียนโฮอภิบาครองช่วยโรคดำนอสไรดำใบออยมาจ้าบ่ไรแรสมัยดวงจันทร์ช่วยปิเพียซาจะมวยนำประเชียปรวดในไอสลาสรกสลากรงដោយកំណត់កិច្ចសន្យាណាមួយដែលភាគីទាំងពីរអាចទទួលយកបានកាលពីល្ងាចថ្ងៃទី9កញ្ញាខែកញ្ញាឆ្នាំ2018ប្រជាពលរដ្ឋជាច្រើនគ្រួសារបានមកជួបជុំពិភាក្សាគ្នានៅក្នុងភូមិបាលេឡៃ2សង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតប្រជាពលរដ្ឋដែលទិញបងរំលោះវិឡាក្នុងបរិយាដួងច័ន្ទគម្រោងទី4និងទី5សាងសង់វិឡារបស់ម្ចាស់បរិយារស្មីដួងច័ន្ទសម្ដែងការព្រួយបារម្ភដោយសារតែក្រុមហ៊ុនសាងសង់យឺតយ៉ាវនិងមិនគោរពតាមគោលការណ៍នៃកិច្ចសន្យារបស់ខ្លួនចេះតែបង្កើតកិច្ចសន្យាតាមតែអំពើចិត្តជាបន្តបន្ទាប់មិនខ្វល់ពីទុក្ខលំបាករបស់ប្រជារបស់អតិថិជនដែលខិតខំរកស៊ីដើម្បីបង់រំលោះលុយរាប់ម៉ឺនដុល្លារដើម្បីយកមកទិញវិឡាពីម្ចាស់បរិយាឡើយប្រជាពលរដ្ឋបន្តថាគាត់មិនបានដាក់បន្ទុកទៅលើខាងបរិយាដួងច័ន្ទទេគ្រាន់តែសុំឲ្យអាជ្ញាធរជួយរកដំណោះស្រាយដោយសន្តិវិធីដើម្បីឲ្យអាជ្ញាធរដឹងឮនិងកំណត់នៅកិច្ចសន្យាណាមួយឲ្យមានភាពជាក់លាក់រវាងអតិថិជននិងម្ចាស់បរិយាព្រោះថាម្ចាស់បរិយាបានធ្វើកិច្ចសន្យាថ្មីថ្មីបន្ថែមបន្ទុកមកលើពួកគាត់ដោយពួកគាត់មិនសូវយល់ដឹងអំពីច្បាប់សូមឲ្យលោកសានស៊ីនហូអភិបាលក្រុងប៉ោយប៉ែតជួយរកដំណោះស្រាយផងបើបងលុយមិនទាន់ដាច់ផងម្ចាស់បរិយាចេះតែបង្កើតកិច្ចសន្យាថ្មីថ្មីបន្តទៀតនោះពួកគាត់ពិបាកហើយចា៎អានោះចូលសំណងអាណាទៅបតៃទៀតចា៎បាត់បែនដូរស្រែចិត្តម្ចាស់បរិយាដូរស្រែចិត្តបាទអញ្ចឹងបងប្អូនដឹងហើយបាទបរិយាគេបរិយាសម័យដួងច័ន្ទបាទអញ្ចឹងបរិយាសម័យដួងច័ន្ទនោះសួរថាមានអញ្ញាប័ណ្ណនៅក្នុងការសាងសង់នៅក្នុងខេត្តនោះនៅចា៎បាទហើយបងប្អូនមុនទីនេះមានសើបច្បាស់នៅចាប់ដើមបងប្អូនកើតទុកបងប្អូនទៅប្តឹងលោកអភិបាលក្រុងហើយចា៎លោកសានសៀនហូបាទអរគុណដែរអញ្ចឹងក៏សង្ឃឹមថាលោកសានសៀនហូជួយរកដំណោះស្រាយពលប្រជាពលរដ្ឋត្រូវការលោកបាទមិនគួរលោកបដែបដោយឲ្យកើតរឿងអញ្ញាញក្នុងស្រុកឬខេត្តរបស់លោកទេបាទព្រោះអីលោកល្បីឡើងមកគឺខ្លាំងហើយបាទក៏ប៉ុន្តែបើសិនជាលោកមិនជួយមើលអាកិច្ចការងារហ្នឹងឲ្យប្រជាពលរដ្ឋទៀតទេនោះគឺវាអាចមានបញ្ហាមួយទៀតគេថាការអអន្តពុនចិត្តបាទអញ្ចឹងរាល់ការអអន្តពុនចិត្តពីប្រជាពលរដ្ឋជាយើងមិនត្រូវធ្វើទេប៉ុន្តែឲ្យស្របច្បាប់តែប៉ុណ្ណោះបាទមិនឲ្យស្របច្បាប់តែប៉ុណ្ណោះយើងយកទៅពិភាក្សាថាការងារនោះតែគួរដោះរបៀបណាបាទអរគុណច្រើនរឿងនេះលោកបាទសានជាណោលោកច្បាស់ជាយល់ដឹងពីយើងអ្នកសារព័ត៌មានច្រើនព្រោះអីក្នុងនោះកណ្ដាប់ដៃរបស់គាត់គឺតែតែធ្វើទៅបានជោគជ័យជានិច្ចបាទ